នេះគឺជា Apple Watch Series 7 ដែលបញ្ហាហ្នឹងមិនសូវធំដុំអីម៉ានទេគាត់ថាតួវារៀងចាស់តិចចឹងទៅអ្នកប្រើគាត់អត់ចេះប្រើគាត់រៀងទឹះភ្នែកក៏បានយកមកដូរតួថ្មីហើយតួថ្មីនេះដែរមិនមែនថ្មីរោងចក្រអានេះគឺជាថ្មីរបស់ Tim Cook ដែលយើងគាស់ចេញពីម៉ាស៊ីនជាប់ iCloud បាទអញ្ចឹងយើងមិនបើអង្គយូរយើងក៏ធ្វើការគាស់បាទគាស់ធ្វើការគាស់អេក្រង់ចេញមកហើយការគាស់អេក្រង់នេះដែរគឺយើងធ្វើការប្រើកម្ដៅមិនមែនគាស់ឆៅដូចក្នុងវីដេអូនេះទេបាទអញ្ចឹងយើងធ្វើការប្រើកម្ដៅហើយទើបគាស់ចេញចឹងអេក្រង់នេះគឺសិតតែដីតែម្ដងបងប្អូនបាទនៅគៀនសិតតែដីអញ្ចឹងយើងធ្វើការដោះស្នាប់2ស្នាប់នេះចេញមកស៊េរីលមុនមាន3ស្នាប់តែស៊េរីក្រោយនេះមានតែ2ស្នាប់ទេបាទចេះកេងស្នាប់ទៀតបាទ Apple បាទធ្វើចឹងមកកុំឲ្យញ៉ៃតប៉ែ alert បាទអញ្ចឹងហើយយើងធ្វើការផ្លុំកម្ដៅដើម្បីធ្វើការគាស់ថ្មបាទគាស់ថ្មនេះមានខ្ចៅមូលថ្មមួយគ្រាប់ដែរបាទឆ្លៀតដាក់ខ្ចៅទៀតបាទអញ្ចឹងយើងធ្វើការមូលខ្ចៅក្របបតនេះមាន6គ្រាប់បាទសងខាងចឹងយើងធ្វើការដោះ speaker ដោះអីចេញមកដើម្បីងាយស្រួលក្នុងការគាស់អេក្រង់គាស់តួនេះចេញបាទអញ្ចឹងយើងធ្វើការគាស់តួវាចេញមកបាទឃើញថាតួរៀងចាស់ដែរក៏បីចោលឆ្ងាយរួចធ្វើការតឡើងម៉ាស៊ីនចូលវិញបាទហើយការតឡើងនេះដែរយើងធ្វើការបិទកាវបិទរងវាផងដើម្បីកុំឲ្យការពារដើម្បីកុំឲ្យទឹកចូលបាទការពារទឹកចូលពីការលាងដៃទឹកភ្លៀងទឹកអីការពារបានតែបើថាលោតទឹកសមុទ្រអីលេងទឹកសមុទ្រអីលោតចូលទឹកស្រះអីហ្នឹងអាចចូលហើយបាទអញ្ចឹងយើងធ្វើការចាប់ខ្ចៅចាប់អីចូលវិញអស់មកបាទរួចធ្វើការកឹបអេក្រង់មកផាច់ស៊ីលុយភិលបាទប៉ុណ្ណឹងការងារមិនប៉ុណ្ណឹងទេបងប្អូនបាទយើងធ្វើការបិទរងបិទអីចូលវិញមកបាទប៉ុណ្ណឹងគឺរួចរាល់ហើយបាទអញ្ចឹងយើងធ្វើការ clean កាវឲ្យស្អាតមករឹបខ្សួយជាប់រយៈពេលកន្លះម៉ោងទៅគឺប្រើបានហើយ lock adder តួទៅគឺថាថ្មីចាស់តែម្ដងស្អាតចាស់ដូច iWatch ទៅទិញអញ្ចឹងណាបាទអញ្ចឹងសម្រាប់បងប្អូនដែលជាងគាត់ចង់ទិញម៉ាស៊ីននេះយកទៅប្រើតម្លៃធូរថ្លៃទេបាទត្រឹមក្រោម500ទេហើយមានតែម៉ាស៊ីននេះមួយហើយចង់ក្រកលំបាកដែរបាទចង់ក្រកលំបាកដែរវីដេអូមានប៉ុណ្្នឹងទេបងប្អូនអរគុណច្រើន